មានសុំមកវត្តអូក្រុម2000ណាចាសូមមក Vario តម្លៃក្រុម2000ដែរចាបងប្អូនសម្រាប់បងប្អូនឆ្លាញ់ជាមួយនៅប្រភេទម៉ូតូ Honda Vario តម្លៃក្រោម2020កម្លាំង125ម៉ូតូកដាពូនណាកដាពុនហ្មងយាយកដាពូនមកទឹកស្រុកគេថ្មីស្រុកខ្មែរ សុំមើលសិនមែនអត់ចាឥឡូវមើលរៀងមកជុំមកចាសម្រាប់បងប្អូនឆ្លាញ់ជាមួយនៅប្រភេទម៉ូតូ Honda Vario តម្លៃធូរថ្លៃក្រោម$2000សម្រាប់បងប្អូនចង់បានម៉ូតូមួយគ្រឿងនេះបងប្អូនគ្រាន់តែ copy link ឲ្យបេះដូងដាក់ favorite មួយមកតែតែបែបផ្លេចទេអត់ភ្លេចទេណាចាបងប្អូនខ្ញុំលាងទឹករៀបចំឲ្យមកស្អាតឲ្យណាបងប្អូនណាចាចង់ទិញជាបង់លុយក៏បានចង់ទិញជាលុយសុទ្ធក៏បានហើយបងប្អូនមកសានេះអត់ខកបំណងទេព្រោះម៉ូតូខ្ញុំលាងទឹករៀបចំហើយខំធ្វើមិនសាននេះហ៎អូយកុំឲ្យគេបូលីយើងហាមកទឹកអត់លាងទឹកអូខេលាងទឹកហើយហីចាធម្មតាឲ្យស្ប៉ាយគ្នាតែប៉ុណ្្នឹងចាបងប្អូនសម្រាប់ប្រភេទម៉ូតូនេះគឺ020ចាតែរូបរាង021ចាអូចេះវិញបងមានសោហើយមាន smart key ឲ្យទៀតចាហ្នឹងហើយចាមានសោមាន smart key ណាបងប្អូនណាចាគិតជូនតម្លៃត្រឹមតែ$1880 1880បងប្អូនស្ដាប់បាត់ច្រឡំទេចានោះតម្លៃពិសេសដល់ទៀត$1880ឆ្នាំមុខចាឯងចុកឯងចាបងប្អូនម៉ូតូមួយគ្រឿងនេះខ្ញុំលក់តម្លៃពិសេសសម្រាប់បងប្អូនចូលមើលក្នុងវីដេអូនេះបងប្អូនមកដល់ហាងប្រាប់ថាមើលតាម TikTok ជាមានឬក៏ Facebook Page ជាមានមិនទទួលបានតម្លៃប៉ុណ្ណឹងណាតម្លៃពេញខ្ញុំលក់1950មានត្រឹម2ឲ្យយកបានណាចាមានត្រឹម200បងប្អូនមកដាក់ពីដល់ហាងបានម៉ូតូជិះភ្លាមបងប្អូនឯកសារខ្លះអ្នកធ្វើការឯកសារ3មុខអត្តសញ្ញាណប័ណ្ណសម្បត្តិកណ្ដាលលិខិតបិទចាប់បាច់ហើយណារ៉ូស៊ីឯកសារ2មុខអត្តសញ្ញាណប័ណ្ណនិងសម្បត្តិកណ្ដាលចាំបានធ្វើមិនដែរចង់បានធ្វើមិនហ៎ឆាតមក account TikTok ជាមានឬក៏ចុចលើ link Facebook Page ជាមានតាក់ទងមកលេខទូរស័ព្ទលើហ្នឹងមកចារត់ឃើញទៀតសូមឲ្យកូនមកចារត់ឃើញតម្លាក់លេខទូរស័ព្ទនៅក្រុម comment ចាយទេទៅណាជប់ឆាយហ្មងឯងជប់ចាយហ្មងងាយចាអរគុណ